បែរចេះមកថៃ ហើយក្បាលទៅត្រូវនឹងអីហ្នឹងអត់ដួលម៉ូតូមែន អូយដួលតោក្បាលកន្លែងណាអញ្ចឹងអញតកែសម្ផស្សអត់ដឹងអីចុះ កែសម្ផស្សអីអាហេងវាយបែកក្បាលទៅដឹង អូយអាហេងណាវាយឈ្នះអញហើយមើលនេះឃើញទេអូយអញចាក់មុខវីយូអត់ដឹងទេ គ្មានតែឃើញវីអីផង ស្អីវិញចុះ ឃើញគុយហ្នឹង អូយអញប៊ូលីបែបគេថាតណអើយប្រហែលជាមួយខែវិញចាប់ដើមមុខនឹងវារៀបវិញហើយវាចេញតម្រង់មកអូយអាចមើលអាចប្រាប់ឯងឯងឃើញពេជ្រមិនទាន់ឆ្នៃទេអាចមើលតែឆ្នៃហើយអញប្រាប់ណាហឹមប្រុសខ្មែរទៅថាមើលមុខអញណូសេរីកកណ្ដោយ សរោមមកព្រមកោចេញឯង អូយអញទាន់ចម្រុះថ្ងៃយកនេះមកលាបក្រែមឲ្យ អូយស្រែមានរោងឃ្លៀងវែងម៉េះបើមកនេះ អូយអញស្អប់ណាស់រាល់ថ្ងៃគេប៊ូលីអញតែរោងឃ្លៀកហ្នឹងហ្មងកោនអាហ្នឹងឲ្យមើលហ្មង អូយ នេះបដៅណាស់អញដូចបាយពុះនិយាយមែនមិនទៅនៅមួយប្រុសប្រុសមិននៅជាមួយអញហ្នឹងហ៎អាហូបយ៉ាងនេះ បើខ្លួនឯងប្រុសហ្នឹង ឈប់អានេះអស់សក់ឥឡូវហើយអញលីសាលីសា ចាចា តាលុកថ្ងៃហ្នឹងមិនមកគេវាយបែកក្បាលទៀតអី អូយបែកក្បាលក្បាលហែងអីណែអញកែសម្ផស្សវើយណ៎អញពីអ្នកចែនាំគ្នាកែសម្ផស្សដើម្បីបានមុខវី ខំម៉ែណាយោ ណែគ្មានអ្នកណាយកទេគឺអត្រាយកយល់ទេអត្រាស្រឡាញ់អញបានអត្រាឲ្យអញនឹងតកែមុខរបៀប VV អញ្ចឹងយល់ទេ គេស្រឡាញ់លុយទៅដឹង ណែគេអត់មានស្រឡាញ់លុយទេអញប្រាប់គេស្រឡាញ់អញចិត្តនឹងចិត្តយល់ទេ ត្រូវគេស្រឡាញ់យើងចិត្តចិត្ត អឺហើយចែហើយខ្ញុំមកធ្វើអី នេះជួយមើលថែមក្រែមតិចមើល អឺហើយចែអញធ្វើអី រវល់កោរោមឃ្លៀកនេះឲ្យមើល អូយកខិចយ៉ាចែ អូយខិចអីបើទុកនៅរឹតតែគេខិចគេប៊ូលីយើងទៀតហ៎ ថែមក្រែមមែន អើ ហើយផាត់មុខអស់អាលីងហើយតើអី ហាត់ហើយអស់ហើយ អូមក មកដល់ហើយប៊ូលីយើងរហូតឯងប៉ុន្តែពួកហ្នឹងមិនដែលជិះហាងយើងផុតទេ អឺ ពួកអីសាឡនយើងនេះគឺ VIP ជាងគេល្បីហ្មងមកឈប់វ៉ាហ្នឹងហ៎ អឺមែនតាអុយហើយស្អីគេហ្នឹងមកឈុតហ្នឹង អូឈុត PSP អូហើយទិញឯណាគេ បញ្ញាចឯងពីរនាក់ហ្នឹងឃើញមុខចឯងឡើងមុនឡើងជាំឡើងខ្មៅសំខាន់អត់ភ្លឺថ្លាទៀត អឺហើយអាហ្នឹងយើងប្រើទៅគឺវាស្អាតភ្លឺថ្លាមែន ហ្នឹងហើយសម្រាប់អ្នកមុខមុនមុខប្រេងជាពិសេសហ៎បងសម្រាប់អ្នកដែលមានមុនធំធំអីហ្នឹងគឺគោះចេញមកតែម្ដងពេលដែលយើងប្រើប្រាស់ណា អូពេលដែលយើងប្រើឈុត TFP នេះហើយគឺថាស្អាតហ្មងហ៎ ហ្នឹងហើយ ស្អាតមុខស្អាតដូចឯងចឹងមែន ហ្នឹងហើយ អូយ អ្នកមុខប្រេងក៏ប្រើបានដែរ មុខខ្លាញ់មែនអូមុខខ្លាញ់មុខស្ងួតអីក៏ប្រើបានដែរណោះ ត្រូវហើយ អូណោះអរគុណហើយចឹងណា អឺ អឺចាំមើលវិធីប្រើចាំមើលយើងមើលតាមហ្នឹងទៀតអត់អីទេ អូយស្រួលផលផលទៅនឹងតែស្បែកមុខម៉ត់ភ្លឺថ្លាហ្មង អូអូខេ សំខាន់គឺស្បែកមុខស្អាតមិនមែនមុខកទឹះកទឹះអញ្ចឹងទេ អឺអរគុណច្រើនណា អឺឥឡូវទៅវិញហើយ បាយបាយចាមិនម៉េចយើងប្រើឈុតដែលគេឲ្យនេះទៅឃើញគេផ្សាយតាម Facebook ហ្នឹងល្អប្រើហ่ะ អឺប្រើពីរនាក់ទៅពួកអីមុខយើងទាំងពីរនាក់នេះហ៎ចូលលក្ខណៈចង់រត់ចោលអាយុហើយ អូមែនតាយើងប្រើទៅដល់ក្មេងជាងវ័យហ្នឹងណោះ អូ អូយមួយមកទៀតអីចា មកចោលមក អូយមិញស្មានខ្មៅមកមីតា អូយអញ អូយ យូរទៅមកភ្ញាក់ស្រីស្រីគ្នាឯង មែនតា ជាងស្លនមែន អើ អូយស្រីស្រីគ្នាឯង ថៃចុះ អូណមកហូមធុងអ អូយមកប៊ូលីដល់ទៀត នេះទៀតកោឲ្យមើលបណ្ដោយ កោឲ្យមើលបណ្ដោយ ថាស្ដែងស្ដែងចឹងបដ ாய் អញស្អប់ណាស់ អញ ស្លាប់គ្នាឯងនឹងពូលី បើប្រុសអញអត់ថាតែនេះនេះស្រីហ៎ អូយ មកចាឯងចាប់ទាញមកអង្គុយមក ហើយហើយសួរសិនក្បាលហុំស្អីទេកាត់អី អើយគេកែសម្ផស្ស កែសម្ផស្ស អើ កែបែបម៉េចចង់ឲ្យស្អាតម៉េច កែគេចង់បានមុខវី អូមុខវីថាដូចអត់មានចេញវីចេញអូទាំងពីរនេះ ញោស៊ូពុតឡូវ ងងអើយអញខឺតណាស់ខឺតណាស់ អូអូយសើ អើវាត្រូវតែសើយព្រោះអីបុកជាមួយនឹងដើមទ្រូងអីវាធំ អូយតាមធុងធំស្អីចាំជំនីឲ្យសັບនេះ អូយ មិនធ្វើបាបធ្វើមិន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 ប៊ូលីលីសាអញចឹង អូយលីសាណា អើ អូយមើលមកឡើងដុំគោកឆ្នាំង អូយចា នេះឡើយអញ តាលុក មកកែងឡើ អូយ យ អូស្អីស្អីទេសាច់ដុំដល់ប្រប៉ិនប៉ុណ្ណានេះកែងសិតកែងបអីណានេះ ឥឡូវមកធ្វើអីមកណាស៊ូមក ហាត់មកធ្វើសាក់ មកងើបមកងើប ងើបមែន បងធ្វើសក់មែន ចា បាយអឺដោះអាមក បាថៃ ដោះអាធ្វើចា ធ្វើអី ខេងខេង អ៊ំដឹងធ្វើអីគួយមក គួយវិញអញ្ចឹង ខេងផាត់មុខធ្វើសាក់គេគេផាត់មកមិនត្រូវដល់អាវ អើមិនត្រូវបោះអាវ ច្រឡំចា ច្រឡំបាត់អីច្រ ច្រឡំនឹងម៉ាសាអញធ្លាប់អាចចាំដៃនៅកន្លែងម៉ាសាដល់ពេលដល់អើចែទៅមកផ្លាស់ប្ដូរអាជីពអាជីវកម្មចែអាជីពជាអ្នកសាឡនវិញហ៎ ចង់សាយអាហេងលែងឲ្យលុយយ៉ាងមកមកបដូរអាជីពហ្នឹង អូយ sorry ហើយឯណាមក មកចែ យក make up ហ៎ make up ហ៎អូយចែខ្ញុំដូចអត់មានអារម្មណ៍ធ្វើការសោះ អាបើអត់មានអារម្មណ៍អញក៏គ្មានដែរឥឡូវឲ្យគេទៅវិញទៅអឺអូនឯងទៅវិញសិនទៅ ហើយតែមិនទៅវិញ ពួកអីអឺពេទ្យដុកទ័រគេឲ្យចែពីរអ្នកនោះតហ្មងអត់ឲ្យធ្វើការអីសម្រាប់មួយអាទិត្យបាទធ្វើការវិញបាន អូយហើយចឹងខ្ញុំត្រូវធ្វើម៉េចទេបើមុខខ្ញុំឥឡូវឡើងមុនខ្លាំងធំធំហ្នឹងនេះបើខ្ញុំត្រូវតែ make up បិទបាំងណា អូយចេះទៅចែនេះណែអូនឯងប្រើជាមួយនឹងនេះអឺឈុត TFP គេទៅ គឺធានាថាល្អហ្មង អូ អឺដោយសារអីពេលដែលអូនឯងហ្នឹងណាមានមុនធំធំកប់នៅជ្រៅជ្រៅអីណាពេលដែលយើងប្រើជាមួយនឹងឈុតហ្នឹងហើយគឺថាវាគាស់ចេញមកហ្មងនិយាយទៅធ្វើឲ្យមុខ smooth ហ្មង អូឡូយម៉េច អឺនេះល្បីហ៎ អូយរត់ទៅទិញមួយឈុតដែរ តែ ចឹង ឈុតប្រើទៅ ចា អឺ OK ចឹងផាត់មកកើតទេមែន ខាត់អត់កើតអត់មានអារម្មណ៍ មានអារម្មណ៍ទេ អារម្មណ៍ទៅទុកអាហេងអានេះអស់អាលីងហើយ អើវាម៉េចចុះចេះឆ្ងាយហ៎បងប្អូនដែលគាត់មានបញ្ហាមុខឡើងមុនមុនកប់មុនរោលមុនធំធំអីណាគឺខ្ញុំសូមណែនាំបងប្អូនអរគ្នាឲ្យប្រើជាមួយនឹងឈុត TFP នេះទៅគឺថាធានាថាបាត់ហើយធ្វើឲ្យមុខយើងសស្អាតទៀតអញ្ចឹងរបៀបប្រើសម្រាប់អ្នកមុខស្ងួតគឺបើសិនជាបងប្អូនមានមុនកប់មុនរោលអីគឺបងប្អូនប្រើឈុត4មុខនេះទៅមានដូចជាសេរ៉ូម form CC ការពីកម្ដៅថ្ងៃហើយនិងម៉ាសាវហើយអ្វីដែលពិសេសនោះគឺបងប្អូនផ្អាកប្រើគ្រប់ផលិតផល5ថ្ងៃសិនចាំបងប្អូនចូលប្រើម្សៅណាហើយអំឡុងពេលផ្ដាច់ហ្នឹងគឺបងប្អូនអាចប្រើជាមួយនឹងសេរ៉ូមហើយ form បានតែពីរមុខនឹងសិនទេបងប្អូនហាមប្រើអីលាយឡំឲ្យសោះហើយ5ថ្ងៃក្រោយមកគឺបងប្អូនចាំប្រើជាមួយនឹងម្សៅ form សេរ៉ូម3មុខទាំងយប់ទាំងថ្ងៃមួយថ្ងៃ3ដងហើយហាមប្រើលេការពីកម្ដៅថ្ងៃប្រើម៉ាស់ផ្អាកគ្រប់ផលិតផលសិនហើយសម្រាប់ CC ការពារកម្ដៅថ្ងៃនេះវិញបើបងប្អូនទៅក្រៅចាំប្រើបើសិនជាបងប្អូនអត់បានទៅក្រៅទេកុំចាំបាច់ប្រើអីហើយយើងផ្ដោតទៅលើការព្យាបាលដោយព្យាយាមប្រើតែសេរ៉ូម form ម្សៅឲ្យបានមួយថ្ងៃ3 4ដងទៅគឺថាឆាប់ឃើញផលណាបងប្អូនហើយអ្វីដែលពិសេសនោះគឺថាញ៉ាំទឹកឲ្យបានច្រើនហើយហាមញ៉ាំរបស់ផ្អាប់អញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់រកទិញផលិតផលនេះបងប្អូនអាចរកទិញបាននៅតាមទីផ្សារឬមួយក៏តាមតំណាងហើយបងប្អូនក៏អាចសាកសួរពីរបៀបប្រើនៅក្នុង page ខាងក្រោមនេះបានដែរដើម្បីប្រើប្រាស់ទៅឲ្យឆាប់ឃើញផលលឿនណាបងប្អូន។